នៅរកកូនស្រីអ្នកឯងដងការទៀតកូនអ្នកឯងបានស្លាប់យូរហើយ ថាតូនណាគេឆ្លាប់តូនអញមិនតូនឆ្លាប់ណាតូនវានឹងឯងឆ្លាប់ហ៎ នឹងកាត់អីហ្នឹងមិនក៏មុខពូនអញ្ចឹង ចង់ឲ្យលោកជួយព្យាបាលស្ត្រីម្នាក់ដែលមានសតិមិនល្អលោកអាចជួយបានអត់ អូតាក់ដៃប្រអញពិតជាត្រង់មែនតែផងតែមកផ្លែសោះហ่าឲ្យចាំគេដែរខបា នេះណែកពើឯងឈួយយកមកចិត្តមកគូក្បាលឯងហ្នឹង មើលទៅអាការៈរបស់អ្នកមីងស្ថិតនៅក្នុងស្ថានភាព50 50ទោះបីជាការព្យាបាលមនុស្សវិកលចរិតមិនមែនជាជំនាញរបស់ខ្ញុំតែខ្ញុំសន្យាជាមួយអ្នកនាងថានឹងព្យាយាមឲ្យអស់ពីលទ្ធភាពយ៉ាងណាអាការៈរបស់អ្នកមីងនឹងធូរស្បើយទោះបីជាមិនបាន100%ក៏ដោយ ខ្ញុំតំណាងឲ្យអ្នកភូមិគ្រប់គ្នានៅទីនេះពិតជាអរគុណលោកគ្រូពេទ្យខ្លាំងណាស់ដែលបានមកពិនិត្យព្យាបាលដល់អ្នកគ្រប់គ្នាដែលនៅក្នុងភូមិនេះណា បាទលោកមេភូមិ អេលោកគ្រូពេទ្យលោកគ្រូពេទ្យកាត់អីហ្នឹងមើលតែដូចជាមិនស្ងប់ក្នុងចិត្តសោះ អូគឺចេះតែលោកមេភូមិគឺខ្ញុំចង់សុំលោកមេភូមិស្នាក់នៅទីនេះ3ថ្ងៃទៀតមិនដឹងថាលោកមេភូមិគិតយ៉ាងណាទេ អូរឿងហ្នឹងទេឲ្យលោកគ្រូពេទ្យហើយមិនអីទេមិនថាលោកគ្រូពេទ្យនៅ3 4ថ្ងៃទោះបីជានៅ3 4ឆ្នាំមកក៏ខ្ញុំឲ្យនៅដែរ បាទខ្ញុំនៅតែ2 3ថ្ងៃទេលោកមេភូមិ អាជីអាជួយយកបានលោកគ្រូពេទ្យឡើងទៅផ្ទះវិញតា បាទ អេម៉ែវានិយាយវាថាថ្នាំគ្រូពេទ្យហ្នឹងបកែមែនគ្រាន់តែលេបហើយបាត់ក្អុយឆឹងហ្មង សំខាន់ណាស់មានកម្លាំងកំហែងមកមួយជាងមុនទៀតហ៎ អ្នកមួយអ្នកមួយមានឃើញកូនឆៃខ្ញុំអត់ អើយនៅរកកូនស្រីអ្នកឯងដងការទៀតកូនអ្នកឯងបានស្លាប់យូរហើយ ថាតូនណាគេឆ្លាប់តូនអញមិនតូនឆ្លាប់ណាតូនវានឹងឯងឆ្លាប់ហ៎បងអូនអើយបងអូនមីក្មួយឈួតតែបងអូន អើយអ្នកអ្នកអ្នកព្រា អេម៉ែវាមិនទៅប្រកាន់ទៅស្អីមនុស្សឈួតហ៎ ម្សិលមិញឃើញនៅនឹងច្បាស់ណាស់ចុះពេលណាបើនាងមកទៀតទៅណោះ លោកមករកខ្ញុំមែនទេ បាទម្សិលមិញនិយាយគ្នាសុកៗនៅនាងបាត់តាណាលឿម្ល៉េះនេះនៅនាងកាត់អីហ្នឹងមិនក៏មុខសពូនអញ្ចឹង លោកជាគ្រូពេទ្យមែនទេ បាទ ខ្ញុំចង់ឲ្យលោកជួយ ចង់ឲ្យខ្ញុំជួយរឿងអីហើយ ចង់ឲ្យលោកជួយព្យាបាលស្ត្រីម្នាក់ដែលមានសតិមិនល្អលោកអាចជួយបានអត់ មនុស្សសតិមិនល្អវាមិនមែនជាជំនាញរបស់ខ្ញុំទេតែបានអ្នកនាងពឹងឲ្យខ្ញុំនឹងព្យាយាមចង់អ្នកណាដែលអ្នកនាងចង់ឲ្យខ្ញុំជួយហ៎ ម្នាក់នោះលោកធ្លាប់បានជួបម្ដងហើយលោកគ្រូពេទ្យទៅសួរមេភូមិចាស់គាត់មានឈ្មោះថាមីងព្រឿង បាទមិនអីទេចាំខ្ញុំជួយព្យាបាលគាត់ឲ្យ អរគុណ អ្នកនាងចុះបើខ្ញុំចង់ជួបអ្នកនាងទៀតគួរតែរកអ្នកនាងនៅណាអាចប្រាប់តែឲ្យខ្ញុំស្គាល់ផងបានអត់ បើលោកចង់ជួបខ្ញុំលោកមកទីនេះមក បាទគួរតែសុំ account Facebook នេះមួយបើមិនបើ account Facebook ទេក៏បានលេខទូរស័ព្ទដែរអ្នកនាងដាក់ទៅតាមផ្លូវណាមិនក៏បាត់លឿនម្ល៉េះ អនុមោទនាសាធុសាធុសាធុ ម៉ែម៉ែហូបពោះកោអត់ អេមីនាងអាម៉ែកាន់ធွာកាន់អាមិនអញ្ចឹងអញ្ចឹងអញ្ចឹងកូន អូយអត់ទេម៉ែខ្ញុំនិយាយពីពោះកោប៊ូលាក់គីនេះនេះនេះម៉ែពោះកោប៊ូលាក់គីនេះហាថ្មីប្លែកសំខាន់មានពីររសជាតិគឺរសជាតិហឹរនិងរសជាតិស្តេក អូយមើលមើលមើលម៉ែភ្លក់បន្តិចមើលរសជាតិខុសពីពោះគោធម្មតាត្មងណាកពៅ ចាម៉ែពោះគោប៊ូលាក់គីនេះហាជាអាហារសម្រន់ដែលគួរតែមានក្នុងផ្ទះងាយស្រួលដាក់តាមខ្លួនសម្រាប់ញ៉ាំញ៉ាំជាមួយបាយក៏បានញ៉ាំជាមួយមីក៏បានឬក៏យកទៅដាក់ក្នុងស៊ុបបន្លែបន្ថែមរសជាតិរឹតតែឆ្ងាញ់ អូណែមកពៅអាពោះគោប៊ូលាក់គីនេះតិចមានកាឡូរីខ្ពស់ហើយម៉ែខាច់ធាត់ខាច់តាតាលេងស្រឡាញ់ណា អូយកុំភ័យម៉ែពោះគោប៊ូលាក់គីនេះហាមានកាឡូរីទាបមិនបារម្ភរឿងឡើងគីឡូទេសំខាន់មានប្រូតេអ៊ីនជួយរក្សាសាច់ដុំទៀតហ៎ អូយទុកនៅណែអញ្ចឹងទុកឲ្យតាតាហូប ពោះគោបួសឡាគីទទួលស្គាល់ដោយស្តង់ដារ ISO 22000និង HACCP ផ្ដល់សុវត្ថិភាពសម្រាប់អ្នកញ៉ាំអូយណែកពៅអាឮថាផ្ទះលោកមេភូមិមានគ្រូពេទ្យមកព្យាបាលចាម៉ែអូយណែឮគេល្បីថាគ្រូពេទ្យនឹងព្យាបាលល្អណាស់គឺជាឲ្យពេញតែភូមិហ្នឹងហើយម៉ែម្សិលមិញខ្ញុំយកអីទៅផ្ញើឲ្យលោកគ្រូពេទ្យញ៉ាំដែរតាអាល្អអញ្ចឹងហ៎មកចូលមកគេទៅព្យាបាលណាគួយលេងខ្ញុំពូនឹងមិនមែនឈ្មោះអ៊ីព្រឿងហ៎បាទហ្នឹងហើយល្អណាស់ចាំខ្ញុំវិភាគជំងឺគាត់សិនអញ្ចឹងអ៊ីស្គាល់នេះអត់អានឹងចានចុះអានេះអានេះលឹកភាអីគ្រាន់បើនេះចិត្តសើត្រូវបើវាដែរតាចុះអ៊ីមានចាំអត់ថាគាត់ជាពីណាគេអូអាហ្នឹងឆ្កែនៅផ្ទះខ្ញុំកាព្រឿកាព្រឿថាណាឆ្កែអេមើលទៅអាការរបស់គាត់ស្ថិតនៅក្នុងស្ថានភាព50 50ហើយចោលលោកគ្រូពេទ្យព្យាបាលជាអត់ខ្ញុំមិនដឹងថាព្យាបាលគាត់ជាឬក៏អត់ទេតែខ្ញុំនឹងព្យាយាមព្រោះខ្ញុំបានសន្យាជាមួយមនុស្សម្នាក់ថាព្យាបាលគាត់ទៅជាខ្ញុំពីអ្នកប្តីប្រពន្ធបានធូរច្រើនណាស់លោកគ្រូពេទ្យហើយខ្ញុំអរគុណលោកគ្រូពេទ្យខ្លាំងមែនតើបាទឲ្យតែបងប្អូនទាំងគ្នាលេបថ្នាំតែខ្ញុំឲ្យទៅបានទៀងទាត់និងមានអនាម័យក្នុងការរស់នៅនោះសុខភាពបងប្អូនទាំងគ្នានឹងបានល្អប្រសើរហើយលោកគ្រូពេទ្យម៉ែខ្ញុំក៏ចិត្តតែឈឺចង្កេះលោកគ្រូពេទ្យជួយពិនិត្យគាត់ផងណាបាទសូមអញ្ជើញអ៊ំស្រីឈាមរបស់អ៊ំស្រី12ល្អណាស់ហើយច្បាប់បេះដូងក៏ធម្មតាមិនអីទេណាអ៊ំស្រីយកថ្នាំនេះទៅប្រសាចុះនឹងបានធូរស្បើយហើយចាអរគុណលោកគ្រូពេទ្យបាទអូតាក់ដៃប្រអញពិតជាត្រង់មែនតម្រងតែមកផ្លែសោះណាឲ្យចំគេដែរខម៉ានេះណែកពើឯងឈួយអីយកមកចិត្តមកគូក្បាលឯងហ្នឹងបដបដបដអេឆប់អេឆប់អេពីរអ្នកនេះវៃចេះតែកាន់គ្នាទៅកើតចម្លែកណាស់មិនឲ្យស្គាល់ទេឲ្យមករកកន្លែងនេះឥឡូវមកហើយអត់ឃើញមនុស្សផងលោកមករកខ្ញុំទៀតហើយមែនទេបាទយ៉ាងម៉េចហើយរឿងដែលខ្ញុំពឹងលោកមើលទៅអាការរបស់អ្នកមីងស្ថិតនៅក្នុងស្ថានភាព50 50ទោះបីជាការព្យាបាលមនោវិកលចរិតមិនមែនជាជំនាញរបស់ខ្ញុំតែខ្ញុំសន្យាជាមួយអ្នកនាងថានឹងព្យាយាមឲ្យអស់ពីលទ្ធភាពយ៉ាងណាអាការរបស់អ្នកមីងនឹងធូរស្បើយទោះបីជាមិនបាន 100% ក៏ដោយខ្ញុំពិតជាសប្បាយចិត្តណាស់ដែលបានលើបែបនេះខ្ញុំអរគុណលោកគ្រូពេទ្យហើយណាបាទនិយាយអញ្ចឹងខ្ញុំជួបអ្នកនាង3ដងទៅលើកនេះហើយអ្នកនាងអាចឲ្យខ្ញុំស្គាល់ឈ្មោះផងបានអត់បានតើខ្ញុំឈ្មោះសុវណ្ណឈ្មោះសុវណ្ណធ្វើយ៉ាងណាទៅណោះទៅអាចសុំ Facebook នាងបានខ្ញុំដូចជាមិនហ៊ានសោះនេះត្រូវតែក្លាហានបាត់តាណាទៀតអី